បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាហើយនេះជាខ្ញុំចង់បង្ហាញពីការដាក់អន្ទាក់មន់ងាយងាយហើយគណនាថាបាន 100% ចំពោះមន់ដែលយើងចិញ្ចឹមហើយផ្អើលណាហើយយើងបាច់ប្រើភ្លើងបាញ់រុំក៏ជាមបាញ់ទេគាត់តែមានសុំខ្សែឈើបាទមកក៏ធ្វើហូបហូបបាយចោលឆាក្តៅឆាខ្ញីឆាគ្រឿងឆាក្រៃរំកស្ងោជ្រក់ឲ្យមកឆ្ងាញ់បាទ